យើងសុទ្ធតែមិនដឹងថាតើឆ្នាំនេះចេញ differential លំដាប់1ឬក៏លំដាប់2ទេដូច្នេះហើយយើងត្រូវតែត្រៀមទាំង2គឺទាំងលំដាប់1និងទាំងលំដាប់2បាទសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានលំហាត់ differential 1សម្រាប់ឲ្យកូនកូនត្រៀមបាក់ដប់ឆ្នាំនេះតាយើងសុទ្ធតែមិនដឹងថាតើឆ្នាំនេះចេញ differential លំដាប់1ឬក៏លំដាប់2ទេដូច្នេះហើយយើងត្រូវតែត្រៀមទាំង2គឺទាំងលំដាប់1និងទាំងលំដាប់2តោះកុំឲ្យខាត់ពេលយូរយើងអានប្រធានទាំងអស់គ្នាគេមានសមីការ differential អឺ y ក្រិចព្រីមដក y ក្រិចស្មើ 2x អឺសេគុន x លើ x ការ៉េបូក1កបង្ហាញថាអនុគមបាទអនុគម f នៃ x ស្មើអឺសេគុន x ឡាន x ការ៉េបូក1នេះជាចម្លើយពិសេសនៃសមីការអឺខស្រ័យបំភ្លឺថាបើ phi ជាចម្លើយនៃអឺលុះត្រាតែ phi ដល់ f ជាចម្លើយនៃសមីការអឺព្រីម y ក្រិចព្រីមដក y ក្រិចស្មើ0សំណួរកគ្មានអ្វីជាបញ្ហាទេបាទចុះសំណួរខបាទសំណួរខប្លែកបន្តិចបាទលំហាត់ប្រភេទនេះគឺធ្លាប់ចេញនៅឆ្នាំ2015បាទឈ្នប់លុះត្រាតើគេស្រ័យយ៉ាងម៉េចតោះកុំឲ្យខាតពេលយូរយើងកំពុងនិយាយរឿងហើយសំណួរខយើងចូលដល់សំណួរកមួយសិនបង្ហាញថា f ជាចម្លើយពិសេសបាទពិសេសនៃអឺនៅក្នុងសមីការ differential ឲ្យតែគេនិយាយថាឲ្យបង្ហាញថាផ្ទៀងផ្ទាត់ថាស្រ័យបំភ្លឺថាស្រ័យបញ្ជាក់ថាវាជាចម្លើយពិសេសជាចម្លើយមួយជាចម្លើយទូទៅបាទគឺគេយកអ្វីដែលគេឲ្យបង្ហាញនេះទៅចំនួនក្នុងសមីការដែលគេឲ្យនោះឯងបាទគេថាចម្លើយនៃ a ចំនួនក្នុងសមីការ a នោះឯងតាអញ្ចឹងគេថា f ជាចម្លើយពិសេសនៃ a អញ្ចឹងមានន័យថាយក s នេះទៅចំនួនក្នុងសមីការ a អីណា a នេះ a បាទច្រឡំនេះណានេះ a prime បាទមិនមែន a derivative ទេណាបាទតាអញ្ចឹងគេដាក់មកយក f ស្មើបាទនេះ f យើងនេះអឺស្វ័យកូន x ឡាន x ការ៉េបូក1នេះចំនួនក្នុងអឺបាទយើងចុច2មក y ការ៉េព្រីមដល់ y ការ៉េស្មើនេះអឺព្រីមយើងគឺស្មើ 2x អឺសេគុន x លើx ការ៉េបូក1បាទអញ្ចឹងមានន័យថាកន្លែង y ការ៉េនេះជំនួសដោយ f នេះនេះ f នេះជំនួសទៅពេលយើងគណនាទៅតែស្មើប្រប៉ុណ្្នឹងវិញអត់បើស្មើមានន័យថា f ហ្នឹងគឺជាចម្លើយពិសេសនៃអឺតាយើងជំនួសមកបាទសមមូលនឹងជំនួសយើងប្រើដង្កៀបមកបាទអឺស្វ័យគុណ x ឡាន x ការ៉េបូក1ព្រីមបាទនេះព្រីមដកបាទដក y ការ៉េបាទ y ការ៉េនេះជំនួសដោយ f បាទយើងប្រើពាក្យថាជំនួសហើយអឺ x ឡាន x ការ៉េបូក1បាទស្មើ 2x អឺសេគុន x លើ x ការ៉េបូក1តាតើ derivative នេះគេ derivative យ៉ាងម៉េច derivative នេះគឺជាទម្រង់អុយវេបាទអានេះយើងដើរតួជាអុយបាទយើងយកនឹងធ្វើអុយអានេះធ្វើជាវេតាមរូបមន្តយើង derivative អុយ derivative គឺ sorry អុយវេគឺស្មើនឹងអុយព្រីមវេបូកវេព្រីមវេព្រីមអុយតាអនុវត្តតាមរូបមន្តនឹងមកគឺយើងនិយាយថាអីយើងនិយាយថាអឺព្រីមបាទហើយយើងទុកវេវេគឺឡាន x ការ៉េបូក1បាទហើយនេះអុយព្រីមវេហើយយើងបូកបាទបូកយើងប្រើដង្កៀបមកវេព្រីមបាទវេព្រីមអុយយើងគឺអឺសេគុន x
bà hãy đỏ đỏ ơ x lần này x cà rê bột mùi ní sma bà cứ đặt lên nó sma nâng p x ơ thì còn x lơ x cà rê bột bột mùi chứ chạp đông đề rồi về bọ đề rồi về ơ thì còn x cứ ơ thì còn x đỏ đài ơ thì còn x đỏ đài lần ấy cái rê bột muối nào đàn bột bà ní đê rồi về lần ui hả rụng muốn đê rồi về lần ui đê rồi về kì sma nâng ui prim lơ ui bà những đạn tam rụng muốn nâng máu cứ ui prim bà ní cứ tùm nàng ui ui prim lơ ui bà hơi những đỏ nọ ò tục ơ thì con ếch bà nấy tục ơ thì con ếch màu vinh những đỏ này tránh ở ếch nít tài liệu về màu vinh máu lần ếch cà rê bột mùi hơi sma nắng px ơ ở ếch lơ ơ lơ ếch cà rê bột bột mùi ta những kết khơi ấy nè x lần x cái rê bột mùi họ ơ sẽ con x ơ sẽ con x lần x cái rê bột mùi ơ sẽ con x lần x cái rê bột mùi đỏ này tao giống mày ó bà chắc là sao nè chứ những đề rồi về mà đề rồi về x cái rê cứ bàn pi pi x con ơ sẽ con x mà pi x ơ sẽ con lơ x cái rê bột mùi smile ní tao liệu về màu vĩnh cứ pi x ơ thì còn x l x kề bột mùi smile khné chẳng đã thả bật và đấy khi nhớ khi smile khné thế chẳng việc smile khné bên này thao việc tiền tuột bởi việc tiền tuột à vậy để dân vô từ chỗ nuốt nâng cái hà thái chia chấm lại bị xe bà chẳng đội ní f này x smile ơ thì còn x lần x cà rê bột mùi ní chia chấm lại bị xe này sạ mây cả ở bà chắp xâm nua xò cò bà dân chỗ đo sùm nu ạ xó ạ xó kho dân đạ ạ xó kho srai bầm plư thà bà phi chia chùm lại này ớ lúc tra tài lúc tra tài phi đọ ạp ní chia chùm lại này sợ mây ca ở prim y gà rách prim đọc y gà rách sma sma sồn bà nhưng mà lùm hạt lực môn cái oi tại bằng hai hết chọp tại ảnh ấy oi bằng hai hết vì mình chân hợp này chân hợp lục trà chân bởi chân hợp lục trà phô côn mình chạm bàn đấy thà đầm mây bằng hai thà chân hợp sạo mùi mùi pết kia trong bằng hai nhỉ mày nhưng mà đầm mây bằng hai thà mà là cụ xe cát P xạ mà mù côi bật ti mùi kê trâu bằng hành thá P nòm ỏi côi ní bật
បាទលេខ1មួយទៀតគេត្រូវបង្ហាញថាកុយនេះនាំឲ្យពេលបិទលេខ2អញ្ចឹងតាម1និង2គេទាញបានគុយសមមូលនឹងពេសមមូលនឹងគុយបិទចឹងនេះដូចគ្នាដែរទាំងអស់នេះគឺយើងប្រៀបបានដូចជាពេបាទនឹងពេអានេះស្មើនឹងសមមូលទាំងអស់នេះមកដល់កន្លែងនេះនេះគឺបាទគឺគុយចឹងបង្ហាញថាពេសមមូលគុយបិទឈ្នប់លុះត្រាគឺស្មើនឹងសមមូលបាទចឹងយើងបង្ហាញមកបង្ហាញថាពេនាំឲ្យគុយពេតអញ្ចឹងមានន័យថាម៉េចសំណួរទី1គឺយើងត្រូវបង្ហាញថាត្រូវបង្ហាញថា phi នេះដក f នេះជាចម្លើយបង្ហាញថា phi ដក f ជាចម្លើយនៃ e ព្រីមបាទអញ្ចឹងបើយើងបង្ហាញថា phi.f ជាចម្លើយរបស់ e' អញ្ចឹងមានន័យថាយើងយក phi នេះធ្វើជាសមតិកម្មនេះយើងចង់បង្ហាញថា p នាំឲ្យគុយពិតអានឹងមានន័យថាម៉េចមានន័យថាយើងមានឈ្នប់ហើយយើងមានឲ្យសំណើ p ហើយយើងស្រាយចេញពី p នេះនាំឲ្យសំណើគុយនេះពិតបាទអញ្ចឹងមានន័យថានេះគឺជាសមតិកម្មបាទ p នេះអញ្ចឹងបើយើងបង្ហាញថា phi.f ជាចម្លើយនៃ e' មានន័យថាគឺយើងប្រើសមតកម្ម phi ជាចម្លើយរបស់ e បាទយកចេញពី phi ជាចម្លើយរបស់ e ហើយយើងដកជាមួយ f ទៅឲ្យក្លាយជាចម្លើយនៃ e' អូធ្វើម៉េចបើយើងដឹងថា phi.f ជាចម្លើយរបស់ e' មានន័យថាចង់បញ្ចប់គឺយើងទៅសេឲ្យចេញយ៉ា phi.f នេះ prime ដកនឹង phiដក f នឹងស្មើ0បាទឲ្យតែយើងស្រាយបានអញ្ចឹងមានន័យថាវាជាចម្លើយនៃe prime ហ្នឹងព្រោះអីបើយើងស្រាយអញ្ចឹងបានមានន័យថាយើងអាចយក phi.f នេះជំនួសក្នុងអា e prime បានបើយើងយកអា phi.f ជំនួសក្នុង e prime បានមានន័យថាអា phi.f ហ្នឹងគឺជាចម្លើយហ្នឹងបាទវាជំនួសបានអញ្ចឹងមិនមានន័យថាយើងយកមកជំនួសត្រង់ត្រង់ទេណាបាទតាមរយៈផ្គុំរវាង phi ហើយនឹង f តោះអញ្ចឹងយើងដាក់ថាដោយphi ជាចម្លើយនៃ e គេបានបាទពាក្យថាចម្លើយគឺយើងជំនួសអញ្ចឹងយើងដឹងថាវាជាចម្លើយនេះប្រើសមតកម្មហ្នឹងជួសបាទជួសកន្លែង y ក្រិចនេះដោយ phi phi prime ដល់ phi ស្មើនឹង px ex l x ក្រេបូក1លោកគ្រូបងលេខ1មួយទៀតតាមរយៈសំណួរកអញ្ចឹងហេតុអីបើយើងបកមកកវិញដោយសារតែគេត្រូវការ s មួយទៀតហើយ s កគេថាម៉េចថាវាជាចម្លើយពិសេសនៃ e ដែរអញ្ចឹងយើងសេមកហើយ f នេះជាចម្លើយពិសេសនៃ e គេបានបាទជំនួសដូចគ្នាគឺ f prime ដល់ f ស្មើនឹង 2x e សេកុន x លើx ក្រេបូក1បងលេខ2បាទអញ្ចឹងលោកគ្រូយក1ដក2ហើយឯងបានយក1ដក2ដោយសារតែគេឲ្យបង្ហាញថា phi ដក f អញ្ចឹង1យើងគឺ phi អញ្ចឹង2យើងគឺ f អញ្ចឹងយើងត្រូវយក phi ដក f គឺយើងយក1ដក2បាទអញ្ចឹងគេបានមក1គឺអីនេះ1ហ្នឹងគឺ phi prime ដក phi ហ្នឹង
ដកបាទដកអង្គទី1និងអង្គទី1ដកនឹងអីនេះដកនឹង f prime ដក f ស្មើបាទខាងចុងវាគឺអីគឺ 2x អឺសេកុន x លើ x ការ៉េបូក1នេះដក 2x អឺសេកុន x លើ x ការ៉េបូក1អានេះយើងទុកនៅដដែលមក phi prime ដក phi គុណពលៀតដក sorry ដក f prime ដកគុណនឹងដកបូកបូក f បាទពីរនេះស្មើគ្នាដកគ្នាទៅចេញចេញ0ហើយយើងផ្គុំមកយើងផ្គុំអានេះណានេះនេះ phi ដកអីដក f ហើយ derivative ដូចគ្នាយើងផ្គុំវាមក primeដកបាទអានេះយើងទាញដកជាកតានេះនេះទាញដកជាកតានៅសល់ phi អោយើងផ្គុំជាមួយអាដក phi នេះជាមួយអា f អញ្ចឹងដល់ពេលយើងដាក់ដកជាកតាមកអាសញ្ញាបូកនេះទៅជាដក f ស្មើ0បាទឥឡូវសាកពលិតទៅវិញមើលនេះពលិតទៅវិញបាននេះអានេះពលិតទៅវិញទៅបាននេះដកគុណបូកដកបាននេះវិញដកគុណដកបានបូកហ្នឹងត្រូវហើយឃើញទេនៅពេលដែលយើងចង់បញ្ចប់សេបានអញ្ចឹងមានន័យថាម៉េចមានន័យថា phi ហ្នឹងជាចម្លើយមានន័យថា phi ដក f ហ្នឹងជាចម្លើយរបស់ e prime អញ្ចឹងនាំឲ្យ phi ដក f នេះជាចម្លើយនៃ e prime លោកគ្រូបងa បាទអានឹងស្មើនឹងនេះមួយនេះទៅស្រ័យបាននឹងមួយទេបាទនៅសល់អីទៀតនៅសល់បង្ហាញថាគុយនាំឲ្យពេពិតអញ្ចឹងយើងប្រើអានេះជាសមត្ថកម្មវិញបាទបកមកបង្ហាញថានឹងពិតវិញអញ្ចឹងលោកគ្រូលុបឲ្យសម្រាយនឹងចោលអញ្ចឹងសំណួរមួយទៀតគឺយើងត្រូវបង្ហាញថាបាទ phi នេះជាចម្លើយនៃសមីការអឺបាទដើម្បីបង្ហាញថា phi ជាចម្លើយនៃសមីការអឺមានន័យថាចង់មកជាប់គឺយើងអាចជំនួសអីជំនួសឲ្យបាន phi prime ដក phi ស្មើនឹង 2x e x លើ x ការ៉េបូក1មានន័យថាចង់មកជាប់ឲ្យបានប៉ុណ្ណាតាអញ្ចឹងយើងប្រើអីជាសមត្ថកម្មប្រើបកមកនេះវិញបាទដោយ phi ដក f ជាចម្លើយនៃអីនៃ e prime គេបានបាទជំនួសចូលកន្លែង e ក្រិចនេះជំនួសដោយ phi ដក f ចឹងដាក់មក phi ដក f primeដកនឹង phi ដក f ស្មើ0បាទយើងពលៀតទៅវិញគឺ phi prime ដក f prime ដក phi ដកគុណនឹងដកបូក f ស្មើ0 phi prime ដក phi នេះបោះអាដក f prime មកខាងនេះបានបូក f prime បូក fបោះមកយើងបានដក f ប៉ុន្តែ af ដក f f prime ដក f នេះស្អីគេ f prime ដក f នេះដោយសារតែ f ជាចម្លើយពិសេសរបស់ e អា f prime ដក f នេះគឺស្មើប៉ុណ្ណឹងអញ្ចឹងលោកគ្រូអាចជំនួសអានេះ f prime ដក f នេះដោយអីដោយ 2x e សេកុន x បានអត់បានមិនយ៉ាងអញ្ចឹងបើបានមានន័យថាយើងអាចយក phi មកជំនួសក្នុងសមីការ e នេះបានតម្រង់នេះហើយនេះអញ្ចឹងបើបានតម្រង់នឹងមានន័យថា phi ជាចម្លើយនៃ e អញ្ចឹងនាំឲ្យ phi នេះជាចម្លើយនៃ e លោកគ្រូបង b អញ្ចឹងតាម a និង b គ្រប់លក្ខខណ្ឌអត់បាទ
ពេនាំឲ្យគួយពេតហើយគួយនាំឲ្យពេពេតវិញសរុបមកគឺយើងបានចម្លើយនេះអញ្ចឹងដាក់មកតាមA និង B បាទនេះតាម A និង B នេះដូចនេះបាទដូចនេះអោះឆ្លើយហ្មងនេះឆ្លើយតាមនឹងទាំងអស់នេះឆ្លើយកាត់យកនឹងទៅប្រើទាំងអស់ហ្នឹងបាទបង្ហាញថាគឺលុបបង្ហាញថាចេញលុបស្រាយភ្លឺចេញសល់ប្រមាណគឺជាចម្លើយពួកបង្ហាញថាអញ្ចឹងដូចនេះអោះយើងដាក់ឲ្យពេញលេងឲ្យគេបើហ្វីជាចម្លើយនៃអឺលុះត្រាតែលុះត្រាតែហ្វីដល់អឺនេះជាចម្លើយໃນអឺព្រីបបាទចប់ការបកស្រាយលំហាត់ឌីប្រង់ឆែលលំដាប់1រៀបបាក់ដប់ឆ្នាំនេះបាទមិនចប់កុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណបាយបាយ